បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់តម្រុយឆយន្តប្រចាំថ្ងៃរបស់ admin ណាបាទពុកម៉ែបងប្អូនទាំងគ្នាបាទសម្រាប់ថ្ងៃទី17បាទខែ7ឆ្នាំ2026មុនឈានដល់តម្រុយថ្ងៃថ្មី admin សំពឹងឲ្យពុកម៉ែបងប្អូនទាំងគ្នាជួយចុច like ក៏ដូចជា subscribe បើកនៅសារកដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាបាទតោះហើយតម្រុយយើងសាមញ្ញក៏ហេណែបាទពុកម៉ែបងប្អូនក៏យកទៅលេងបាទតោះសម្រាប់ម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទយើងទៅព្រមតតគ្នាបាទសាមញ្ញអត់មានអូ8អូ9អូអូ0អូ8បាទអូ0អូ8ម៉ោង4បាទជាគឺថាបាទដូចអត់មានចូលទេបាទម៉ោង4អូ0អូ8បាទស៊ីស៊ីស្អាតតែម្ដងបាទតោះអត់មានចូលទេបាទស៊ីស្អាតតែម្ដងអូ0អូ8ម៉ោង4តោះយើងទៅមើលម៉ោង6បាទម៉ោង6ក៏ស៊ីទៀតដែរបងប្អូនទាំងគ្នាអត់មានចូលទេបាទថ្ងៃនេះដឹងមិនអត់មានចូលចាប់ក្របអត់ត្រូវបាទហើយអាបីលេខឆិតមួយក្របមួយក្របបងប្អូនទាំងគ្នាបាទស៊ីមួយក្របមួយក្របបាទក្របធំបងប្អូនទាំងគ្នាស្ដាយមែនតើបាទតោះស៊ីមួយក្របមួយក្របបាទ6 65ចេញ669គុណស្ដាយបងប្អូនទាំងគ្នាស៊ីមួយក្របមួយក្របបងប្អូនទាំងគ្នាតែស្ដាយខ្លាំងមែនតើបងប្អូនទាំងគ្នាបាទតែយើងទៅមើលតម្រុយទី17វិញបាទតោះហើយពុកម៉ែបងប្អូនបានទេសនាឲ្យជួយចុច like ក៏ដូចជា subscribe បើកសារកដឹង admin អ្នកមួយផងតម្រុយទី18បងប្អូនគ្នាច្រឡំទី17មិនតោះតម្រុយទី18បងប្អូនឃើញវីដេអូនេះហើយជួយ like ជួយ share ក៏ដូចជា subscribe បើកនៅសារកដឹង admin ម្នាក់មួយម្នាក់មួយផងពេលណាដែល admin ផុសតម្រុយទៅថ្មីថ្មីពុកម៉ែបងប្អូននឹងឃើញមុនគេតែម្ដងពុកម៉ែបងប្អូនទាំងគ្នាបាទតោះជើងទៅមើលក្របអុសខ្ទង់បាទអុសខ្ទង់នេះបាទ admin អុស0ក៏ដូចជាអុស8បាទអាចលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទអុស0 8ហើយត្រេង0យើងមាន0វ៉ាន់តា07បាទ8យើងមាន87ក៏ដូចជា89បាទអាចលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះហើយធំគុណយើងមាន7 9 7 9គុតបាទ7 9គុតនិង3 15គុណតោះជូនពរពុកអាបងប្អូនហេងហេងចូលចូលចំចំទាំងអស់គ្នាណាបាទអរគុណច្រើនបាទជ្រាបលាហេងហេងបាយបាយជួបគ្នាវីដេអូក្រោយជាបន្តទៀតបាទអរគុណ។